ជម្រាបសួរកូនកូនទាំងអស់គ្នាជម្រាបសួរលោកគ្រូបាទថ្ងៃនេះគឺយើងរៀនអំពីស្រៈនិស័យមាន23តួនៅក្នុងភាសាខ្មែររបស់យើងអញ្ចឹងកូនមកអានរៀនជាមួយលោកគ្រូទាំងអស់គ្នាណាចា៎បាទអញ្ចឹងកូនមើលស្រៈនិស័យមាន23តួអញ្ចឹងមានស្រៈអីគេកូនកូនមើលនេះគឺស្រៈអាស្រៈអាកូនអានទាំងអស់គ្នាស្រៈអាស្រៈអេស្រៈអេស្រៈអីស្រៈអីស្រៈអស្រៈអស្រៈអើស្រៈអើស្រៈអូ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 ស្រៈអើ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 ស្រៈអៀស្រៈអៀស្រៈអេស្រៈអេស្រៈអែស្រៈអែស្រៈអីស្រៈអីស្រៈអោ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 ស្រៈអ៊ំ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 ស្រៈអាំស្រៈអាំស្រៈអាស់ស្រៈអាស់ស្រៈអោស្រៈអោស្រៈអេសស្រៈអេសស្រៈអោស្រៈអោមានន័យថាមាន23តួគឺយើងអានស្អាស្អេស្អីមានន័យថាពួកអក៏ប៉ុន្តែបើសិនពួកអវិញយើងអានថាម៉េចដែរកូនអញ្ចឹងកូនចាំស្ដាប់សិនបើសិននឹងស្រៈនឹងវាប្រើជាមួយពួកអមានន័យថាយើងមិនមែនអានស្រៈអាស្រៈអេស្រៈអីទេអញ្ចឹងនៅពេលប្រើជាមួយជិញរៈពួកអស្រៈអានេះយើងអានថាស្រៈអៀស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ឺស្រៈអ៊ឺស្រៈអ៊ូស្រៈអ៊ូស្រៈអ៊ូស្រៈអឺយើងអានអឺកូនបើសិនពួកអស្រៈអឺស្រៈអ៊ឺស្រៈអ៊ីស្រៈអេស្រៈអេស្រៈអីស្រៈអូស្រៈអូស្រៈអ៊ំស្រៈអ៊ំស្រៈអ៊ំស្រៈអះស្រៈអ៊ូស្រៈអ៊ីស្រៈអោបាទអញ្ចឹងមានន័យថាបើសិនប្រើជាមួយពួកអយើងមិនអានស្រៈអាស្រៈអេស្រៈអីទេយើងអានស្រៈអ៊ីស្អ៊ីស្អ៊ីស្អ៊ឺស្អ៊ឺវិញឥឡូវកូនមើលនេះម្ដងមួយម្ដងមួយណែគុណឃើញណែគុណឃើញទេស្រៈអាស្រៈអាគុណអានទាំងអស់គ្នាស្រៈអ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 េស្រៈអេស្រៈអីស្រៈអីគាត់អានឲ្យលឺលឺស្រៈអីស្រៈអីស្រៈអើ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 ស្រៈអូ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 ស្រៈអ៊ូស្រៈអ៊ូស្រៈអើស្រៈអើស្រៈអឺស្រៈអឺស្រៈអ៊ីស្រៈអ៊ីស្រៈអេស្រៈអេស្រៈអែស្រៈអែស្រៈអៃស្រៈអៃស្រៈអោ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 បូនអានលឺលឺស្រៈអោស្រៈអោស្រៈអ៊ំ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 ស្រៈអាំស្រៈអាំស្រៈអះស្រៈអះស្រៈអោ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 ស្រៈអេសស្រៈអេសស្រៈអោស្រៈអោបាទអញ្ចឹងកូនចំណាំណាជិញ្នាក់បន្តពីកូនបានរៀនជិញ្នាក់កាលនេះគឺយើងរៀនស្រៈស្រៈនិស័យមាន23តួមានន័យថាស្រៈហ្នឹងគឺយើងបើសិនប្រើជាមួយពួកអនិយាយយើងអានថាអាអញ្ចឹងនេះកូនយើងអានអាអាអេអៃអើអើអូអូអូអាអឺអ៊ីអេអៃអៃអោអោអ៊ំអ៊ំអាំអាអោអេអោមានន័យថាយើងប្រើជាមួយពួកអពួកអក៏ប៉ុន្តែបើសិនប្រើជាមួយពួកអវិញកូនអានយ៉ាងម៉េចដែរកូនចាំស្ដាប់លោកគ្រូអានណាមានន័យថាបើសិនប្រើជាមួយពួកអយើងមិនមែនប្រើជាមួយជិញ្នាក់ពួកអយើងមិនអានថាស្រៈអាទេយើងអានថាស្រៈអៀកូនចាំអានតាមគ្រូទាំងអស់គ្នាស្រៈអៀស្រៈអ៊ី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 ស្រៈអ៊ឺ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 ស្រៈអ៊ូស្រៈអ៊ូស្រៈស្រៈអ៊ូស្រៈអ៊ូមិនស្រៈអ៊ូទេស្រៈអ៊ូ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 ស្រៈអ៊ឺស្រៈអ៊ូស្រៈអ៊ឺស្រៈអ៊ូស្រៈអ៊ីស្រៈអ៊ីស្រៈអេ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 ស្រៈអីស្រៈអីស្រៈ
អូស្រៈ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 អ៊ំស្រៈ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 អ៊ែស្រៈអ៊ែស្រៈអ៊ូស្រៈអ៊ូស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ូស្រៈអ៊ូបាទអាហ្នឹងបើសិនប្រកបជាមួយជិញរះពួកអូបើសិនប្រកបជាមួយជិញរះពួកអូពួកអវិញយើងអាន a e i e e បើសិនប្រើជាមួយពួកជិញរះពួកអូយើងអាន e i e u u បាទអញ្ចឹងកូនចំណាំឥឡូវលោកគ្រូសុំអានឲ្យកូនស្ដាប់សារជាថ្មីម្ដងទៀតបាទអញ្ចឹងកូនមើលស្រៈនិស័យមាន23តួអញ្ចឹងមានស្រៈអីគេកូនកូនមើលនេះគឺស្រៈ a ស្រៈ a កូនអានទាំងអស់គ្នាស្រៈ a ស្រៈ a ស្រៈ a ស្រៈ i ស្រៈ i ស្រៈ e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  ស្រៈ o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  ស្រៈ u ស្រៈ u ស្រៈ a ស្រៈ ư ស្រៈ ư ស្រៈ i ស្រៈ i ស្រៈ e ស្រៈ e ស្រៈ a ស្រៈ a ស្រៈ i ស្រៈ i ស្រៈ o ស្រៈ o ស្រៈ au ស្រៈ au ស្រៈ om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  ស្រៈ am ស្រៈ am ស្រៈ a ស្រៈ a ស្រៈ o ស្រៈ o ស្រៈ e ស្រៈ e ស្រៈ o ស្រៈ o មានន័យថាមាន23តួគឺយើងអានស្អាតស្អេស្អីមានន័យថាពួក o ក៏ប៉ុន្តែបើសិនពួក o វិញយើងអានថាម៉េចដែរកូនអញ្ចឹងកូនចាំស្ដាប់សិនបើសិននឹងស្រៈនឹងវាប្រើជាមួយពួក o មានន័យថាយើងមិនមែនអានស្រៈ a ស្រៈ e ស្រៈ i ទេអញ្ចឹងនៅពេលប្រើជាមួយជិញរះពួក o ស្រៈ a នេះយើងអានថាស្រៈ e ស្រៈ i ស្រៈ i ស្រៈ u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  ស្រៈ e យើងអាន e កូនបើសិនពួក o ស្រៈ e ស្រៈ u ស្រៈ i ស្រៈ e ស្រៈ a ស្រៈ a ស្រៈ o ស្រៈ o ស្រៈ om ស្រៈ om ស្រៈ om ស្រៈ e ស្រៈ u ស្រៈ i ស្រៈ o បាទអញ្ចឹងមានន័យថាបើសិនប្រើជាមួយពួក o យើងមិនអានស្រៈ a ស្រៈ e ស្រៈ i ទេយើងអានស្រៈ i ស្អ៊ីស្អ៊ីស្អ៊ឺស្អ៊ឺវិញឥឡូវកូនមើលនេះម្ដងមួយម្ដងមួយណែកូនឃើញណែកូនឃើញទេស្រៈ a ស្រៈ a កូនអានទាំងអស់គ្នាស្រៈ a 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 ស្រៈ e ស្រៈ e ស្រៈ i ស្រៈ i កូនអានឲ្យលឺៗស្រៈ i ស្រៈ i ស្រៈ e ស្រៈ aស្រៈ អ ឺ ស្រៈ អ ឺ ស្រៈ អ ូ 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 ស្រៈ អា ស្រៈ អា ស្រៈ អ ឺ ស្រៈ អ ឺ ស្រៈ អ ៀ ស្រៈ អ ៀ ស្រៈ អេ ស្រៈ អេ ស្រៈ អែ ស្រៈ អែ ស្រៈ អៃ ស្រៈ អៃ ស្រៈ អោស្រៈអោស្រៈអោស្រៈអោកូនអានលឺៗស្រៈអោស្រៈអោស្រៈអ៊ំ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 ស្រៈអាំស្រៈអាំស្រៈអាស់ស្រៈអាស់ស្រៈអូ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 ស្រៈអេសស្រៈអេសស្រៈអូស្រៈអូបាទអញ្ចឹងកូនចំណាំណាជិញនេះបន្តពីកូនបានរៀនជិញនេះថ្ងៃនេះគឺយើងរៀនស្រៈស្រៈនិស័យមាន23តួមានន័យថាស្រៈហ្នឹងគឺយើងបើសិនប្រើជាមួយពួក o យាយយើងអានថា a អញ្ចឹងនេះកូនយើងអាន a a a e a i a e o o o a ư i e a i a au om om am a o e o មានន័យថាយើងប្រើជាមួយពួក o ពួក o ក៏ប៉ុន្តែបើសិនប្រើជាមួយពួក o វិញកូនអានយ៉ាងម៉េចដែរកូនចាំស្ដាប់គ្រូអានណាមានន័យថាបើសិនប្រើជាមួយពួក o យើងមិនមែនប្រើជាមួយជិញរះពួក o យើងមិនអានថាស្រៈ a ទេយើងអានថាស្រៈ i កូនចាំអានតាមគ្រូទាំងអស់គ្នាស្រៈ i ស្រៈ i ស្រៈ i ស្រៈ e ស្រៈ e ស្រៈ u ស្រៈ u ស
ស្រៈអ៊ឺស្រៈអ៊ឺស្រៈអូស្រៈអូស្រៈស្រៈអ៊ូស្រៈអ៊ូមែនស្រៈអូទេស្រៈអ៊ូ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 ស្រៈអ៊ឺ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 ស្រៈអ៊ីស្រៈអ៊ីស្រៈអេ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 ស្រៈអីស្រៈអីស្រៈអូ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 ស្រៈអ៊ំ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 ស្រៈអេស្រៈអេស្រៈអ៊ូស្រៈអ៊ូស្រៈអ៊ីស្រៈអ៊ីស្រៈអ៊ូស្រៈអ៊ូបាទអាហ្នឹងបើសិនប្រកបជាមួយជញ្ជ្រះពួកអូបាទសូមអរគុណកូនកូនដែលបានខិតខំរៀនជាមួយលោកគ្រូថ្ងៃនេះចាំជួបគ្នាវីដេអូក្រោយទៀតណាកូនជម្រាបលាទាំងអស់គ្នាជម្រាប